ជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកទីលោកតាទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាអង្គការដងងៀបលោកដីខ្យល់តម្លៃជាង 7 ពាន់ដំណើរការនីតិវិធីរបស់ស្ថាប័នតុលាការដែលមានខ្លឹមសារដូចតទៅកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2022វិលៀមម៉ោង 23:30នៅសាន30នាទីយប់បណ្ដាញទំនាក់ទំនងសង្គម Facebook បានចាត់ការសំណុំរឿងរបស់គាត់ប្រែពីសទៅខ្មៅនិងចោតប្រកាន់រូបគាត់ថាបានឆបោកជនជាតិតៃវ៉ាន់អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាសំណុំរឿងប្រមត្តនលែងចិត្ត72ដប់7បាទចុះថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2020ត្រូវបានអយ្យការអមសាលាដំបងរាជធានីភ្នំពេញបើកការស៊ើបសួរលើឈ្មោះឌូងៀប តាមដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរលេខ1831ខែមិថុនាឆ្នាំ2006ពីបទឆបោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានលើអង្គហេតុពាក់ព័ន្ធនឹងការលក់អចលនវត្ថុមួយកន្លែងបាទដែលអ្នកទិញជាដើមបណ្ដឹងរដ្ឋបវេនីឈ្មោះ ជីយូជីនបាទនឹងឈ្មោះយ៉ាវជីងគីងបាទបានប្រកុលប្រាក់ដីប្រកុលប្រាក់បាទថ្លៃដីគ្រប់ចំនួន 7,305,000 ដុល្លារ បាទទៅឲ្យជនត្រូវចោតឈ្មោះឌូងៀបរួចរាល់ប៉ុន្តែជនត្រូវចោតពុំមានដីនោះឡើយបាទ បាទក្នុងការសម្របសម្រួលដោះស្រាយទំនាស់នេះឈ្មោះឌូងៀបបានចេញមូលបាទមូលបទានបត្តិបាទចំនួន 3 សន្លឹកដែលមានលេខ 145577 បាទដែលមានតម្លៃទឹកប្រាក់ចំនួនបាទ 1,650,000 ដុល្លារ បាទហើយលេខ 21397 គឺមានតម្លៃចំនួន 3,655,000 ដុល្លារ បាននឹងលេខ 132788 បាទគឺមានតម្លៃ 2,000,000 ដុល្លារ បានទៅឲ្យដើមបណ្ដឹងរដ្ឋបវេនីបាទបន្ទាប់មកដើមបណ្ដឹងរដ្ឋបវេនីបានយក មូលបទានបត្តិ បាទទាំង 3 សន្លឹកនោះទៅបើកប្រាក់នៅធនាគារប៉ុន្តែខាងធនាគារបញ្ជាក់ថាមូលបទានបត្តិទាំង 3 សន្លឹកនោះគ្មានសាច់ប្រាក់ទេបាទបាទក្នុងដំណាក់កាលស៊ើបសួរចក្រមស៊ើបសួរបានពិនិត្យទៀងទាត់ភស្តុតាងនិងសួរចម្លើយជនត្រូវចោតឈ្មោះឌូងៀបហើយបានសម្រេចមិនឃុំខ្លួនជនត្រូវចោតដោយជំនួសមកវិញនៅ ការដាក់ជនត្រូវចោតឲ្យនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការបាទតាមរយៈដីកាសម្រេចលេខ 42 ម-ដ-ប-សបាទចុះថ្ងៃទី13ខែសីហាឆ្នាំ2021ដែលមានកាតព្វកិច្ចតម្រូវឲ្យជនត្រូវចោតដាក់ប្រាក់ធានាមិនឃុំខ្លួននេះចំនួន 5,305,000 ដុល្លារ មកដំកល់នៅក្នុងគណនីរបស់សាលាដំបងរាជធានីភ្នំពេញបាទក្នុងរយៈពេល1ខែជនត្រូវចោតពុំបានយកប្រាក់ធានាខ្លួននេះមកដំកល់តាមការកំណត់ក្នុងដីកាសម្រេចនោះឡើយដោយជនត្រូវចោតឈ្មោះឌូងៀបបានគេចវេះពីកាតព្វកិច្ចនៃការត្រួតពិនិត្យតាមផ្លូវតុលាការចៅក្រមស៊ើបសួរក៏បានចាត់វិធានការតាម នីតិវិធីស្របតាមបញ្ញត្តិមាត្រា 230
nay krom ni te promaton sala dam bong nang ban to anavot ni te vithi chi thoramien cham po karanai ni doy man ananyat oy chon trau chot chmuh du ngiem pra pra propon bandang sangkom dam bai kech ve ka tatul khos trau robos khluon nu lai ba bà con chăm po cả tam đàn thế nào bỏ prey mật bọc mai bọc on tụng di lục tam tăng on bạn hãy có xong chui chơi subscribe xin nhà cầm đắng làm bài từ tổ bàn po để biến thay thay chỉ riêng rồi thay phòng đại bà xong bà con xong group liền.